សូមអនុមោទនាសាធុឮតិចមើលចឹងថ្ងៃនេះអាត្មាភាពតំណាងឲ្យព្រះសង្ឃគ្រប់គ្រប់ព្រះអង្គសូមអនុមោទនាបនវិញ្ញាតញោមដោយសារលោកម្ចាស់លោសៀវហួរចិនញោមឈ្មោះនឹងអាត្មាខ្មែរសុទ្ធអត់បានកាត់ចិនគេលោកម្ចាស់លោសៀវហួរលោកត្រូវទៅឥណ្ឌាជាមួយអាត្មាភាពនៅថ្ងៃស្អែកនេះលោកចេញដំណើរហើយទៅថ្វាយអង្គមពុទ្ធស្ថានអញ្ចឹងក៏ដឹងមិនស៊ីសុះជាមួយញាតិញោមនេះបានចង្ហាន់មកពេលដែរហើយបានជុំគ្នាធ្វើបន់ដោយទាំងញោមនៅអាមេរិកញោមនៅខ្មែរទាំងអស់គ្នាហើយអាត្មាចំណាំមុខបានប៉ិនឈ្មោះមិនចាំទាំងអស់គ្នាទេព្រោះដឹងថាញាតិញោមទាំងអស់គ្នាសត្វតែមានសទ្ធាសម្រាប់វត្តប្រាសាទស្រះកដាខ្ចាស់នេះញោមខ្លះក៏មានកូនបួសតែក៏បានមកវត្តញឹកញាប់ញោមខ្លះលោកកូនទៅរៀនឆ្ងាយក៏លេងបានមកវត្តក៏មានដែរឥឡូវបានលោកកូនមកបានមកញឹកណាណាអញ្ចឹងញោមម៉ៅមីនឹងបាត់មកសន្ទុះធំដែរតែមកឃើញពេលមកភ្នំព្រះឥឡូវបានធ្លាម្ដងវត្តខ្ចាស់វិញហើយនឹងអញ្ចឹងញោមទាំងអស់គ្នាបានបំពេញបុណ្យកុសលថ្ងៃនេះអាហារប៉និតបល័យថាបណិតភុជនអាហារបែបនេះមិនមានរាល់ថ្ងៃទេដល់ពេលថតបរិហោះទៅស្មានតែបានឆានរាល់ថ្ងៃញោមដែលបានឃើញហ្នឹងមិនស្រួលអត់មកវត្តទេទាំងលោកសបូហើយឯសបូតែថ្ងៃហ្នឹងយូរយូរមានម្ដងចឹងបានមានពាក្យមួយចំនួនតែនិយាយថាទៅស្អីវត្តខ្ចាស់វត្តអ្នកមានមានតែវិហារហ្នឹងវាមានឆានបាយណាលោកអ្នកឆានហ្នឹងហើយបើម្នាក់គិតថាវត្តអ្នកមានម្នាក់គិតថាវត្តអ្នកមានអត់មានណាមកមិនដាច់ចង្ហាន់លោកអញ្ចឹងអាត្មាគិតថាអ្វីដែលញោមបានធ្វើថ្ងៃនេះឈ្មោះថាផាត់ជូនដំណើរភិក្ខុសាមណេរដែលទៅឆ្ងាយចឹងក៏ជាផាត់មួយពិសេសនៅក្នុងចំណោមផាត់ទាំង14ហ្នឹងហ្នឹងហើយចឹងសូមញាតិញោមបានបន់បានកុសលទាំងអស់គ្នាបានជាឧបនិស្ស័យក្នុងដំណើរជីវិតជីវិតនឹងវាមានសុខមានទុក្ខធម្មតាពេលខ្លះថាគេជេរអត់រឿងក៏មានដែរអានឹងអកុសលវិបាកផលដែលឆ្អិននៃកម្មដែលយើងបានធ្វើយើងធ្លាប់ជេរគេពីជាតិមុនដែរចឹងយើងទទួលទៅញឹមពេលគេជេរញឹមមានអ្នកណាអញ្ចឹងអត់ទៅងាយមានអញ្ចឹងទេតែគេជេរជេរគេវិញហើយហ្នឹងហើយអញ្ចឹងបានបុរាណយើងបានពោលថាបើសាច់នៅភ័យកុំប្រថុយមុខកំបិតញោមញោមណាតែប្រថុយមុខដែរកំបិតហ្នឹងបើសាច់នៅភ័យកុំប្រថុយមុខកំបិតចិត្តនៅក្ដៅពិតកុំចិត្តអ្នកជេរបើតែចិត្តយើងវាក្ដៅពេកកុំសូវនៅក្បែរអ្នកជេរប្រយ័ត្នជេរគេវិញមានមិត្តសប្បុរសស៊ូនៅទំនេរបើចិត្តនៅស្នេហ៍កុំក្បែរស្រីមុំតែក្បែរញយញយនឹងរបូតទៅទាំងស្បង់ឡើយនៅម្បានទេចាំអត់ពាក្យមិនម៉ាត់មិញណាបើសាច់នៅភ័យកុំប្រថុយមុខកំបិតចិត្តនៅក្ដៅពេតកុំចិត្តអ្នកជេរ
មានមិត្តសប្បុរសស៊ូនៅទំនេរបើចិត្តនៅស្នាយកុំក្បែរស្រីមុំអញ្ចឹងប៉ុនថ្ងៃនេះជាទានកុសលធនៈទានណាបងកុសលធនៈសិលកុសលធនៈភាវនាដែលញាតិញោមសន្សំទាំងប្រមាណសូមឲ្យបានជាផលនាំមកនៅសេចក្តីសុខសេចក្តីចម្រើនហើយសូមបានជាបច្ច័យនៃការរួចផុតចាក់ទុកនៅពេលដល់ក្រោយខាងមុខនេះកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាម្យ៉ាងវិញទៀតប៉ុននេះក៏សូមឧទ្ទិសប៉ុនឧទ្ទិសទានដល់ពុទ្ធបការីជនដែលបានបែកកាយរំលាយខន្ធទៅកាន់លោកខាងមុខហើយនោះសូមឲ្យអស់លោកទាំងអស់នោះអញ្ជើញមកទទួលនៅអត្ថធម្មនិញ្ញផលដែលកូនចៅបានធ្វើក្នុងថ្ងៃនេះហើយក៏សូមងាកក្រោយឲ្យពោអីជ័យកូនចៅប្រុសស្រីមានសុខភាពល្អដោយអំណាចប៉ុនសូមឲ្យបានកើតកាលវាគុំតិចតិចសុខដុមរមនាគ្រប់ក្រុមគ្រួសារកុំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡើយទានដែរទាយោទាយិកាអូទើសឲ្យហើយអំពីលោកនេះរមែងសម្រាញ់ផលដល់អ្នកដែលចែកឋានដូច្នោះឯងឯងឆតាំងបាទេតាំងតមហាងខែបមេវេសមេចន្តោសោមអន្តផលកើផលជាទីដែលអ្នកប្រាថ្នាឲ្យតាំងច័ន្ទឲ្យចូលឲ្យសម្រាញ់ដល់អ្នកឲ្យបានឆាប់រស់រាន់តាន់ច័ន្ទទៅសាងកាបាសូមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកច័ន្ទតបណ្ណរសោយថាដោយប្រច័ន្ទក្នុងថ្ងៃ15កើតមេនិជោបំណោសោដោយកៅមេនីមានរះស្មីដល់រុងរឿងជាកៅវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រាប់